បង្ហាញពីរបៀបធ្វើសម្រាប់សម្រាប់ទូត្រីខ្នាតតូចៗបាទអញ្ចឹងខ្ញុំនឹងបង្ហាញថាអ្វីដែលយើងបានធ្វើហ្នឹងវាចម្រោះដោយរបៀបម៉េចបាទនេះគឺជាទូត្រីទំហំខ្នាត7 តឹកកន្លះបាទហើយខ្ញុំដាក់ត្រីនេះអារ៉ូវ៉ាណានេះគឺអាយុវាជា3 ខែហើយនេះគឺជាថ្មដែលខ្ញុំបានរើសយកមកពីកន្លែងតាមផ្លូវណាខ្ញុំទៅឃើញថ្មនេះគឺមានលក្ខណៈជាការថ្មដូចឆ្អឹងដូចអីចឹងតែនេះយើងមានម៉ូទ័រនេះគឺជាម៉ូទ័រកម្លាំង12 វ៉ាត់បាទម៉ូទ័រនេះកម្លាំង12 វ៉ាត់ហើយកន្លែងនេះកន្លែងវាពើបាទនេះដាក់សំណល់ដែលវាពើចូលទៅដាក់សំណល់ដូចជាចំណីដែលខ្ញុំបានដាក់អារ៉ូវ៉ាណានេះវាស៊ីអត់អស់បាទចុះមើលទៅដល់នេះខ្ញុំបានដាក់ត្រីទូនេះកូនត្រីវាកូនត្រីជីវ៉ាសម្រាប់អារ៉ូវ៉ាណាជាចំណីរបស់វាដាក់អាចជាជាង10-20 ក្បាលឥឡូវវាសល់10 ក្បាលទេបាទឥឡូវយើងមកខាងពេលយើងទៅមើលក្នុងសម្រាប់ខ្ញុំណាឥឡូវនេះយើងឃើញទឹកវាហូរមកអាចស្ទះជាមួយទីការយើងធ្វើតិចបាទអញ្ចឹងមកនេះថាចម្រោះនេះគឺវាបូមកតិចទីទាំងអស់ហ្នឹងបាទធ្វើយើងទឹកវាខ្លាបាទយើងបូមមកហើយវាតម្លាក់មកដល់ក្នុងនេះបាទវាចូលតាមប្រយោគនេះប្រយោគដែលខ្ញុំបានធ្វើវាពុះជាងហ្នឹងហើយថាពេលវាទឹកមកដល់ត្រឹមនេះគឺវាមកដល់ប្រយោគហ្នឹងវាអាចនៅត្រឹមនេះវាអត់ជាងទេតែទឹកហ្នឹងគឺទៅដល់ក្រោមបាទដល់ក្រោមនេះកន្លែងនេះគឺចម្រោះបាទខ្ញុំមិនដឹងថាទឹកហ្នឹងវាបូមពីក្រោមមកឡើងតាមប្រយោគសហ្នឹងចូលទៅក្នុងប្រយោគកណ្ដាលហ្នឹងហើយចំពោះសាច់ថ្មគ្រួនេះគឺខ្ញុំដាក់វាពីលើកញ្ច្រែងដោយក្នុងកញ្ច្រែងហ្នឹងខ្ញុំយកគ្រាប់ដោយសលៃឬក៏ប៉ុងអីចឹងទៅយើងគ្រាប់វាកុំឲ្យសាច់វាធ្លាក់ចូលទៅក្រោមបាទក្រោមណាដែលយើងទុកវាហ្នឹងហើយដល់ពេលដែលទឹកវាឡើងមកនៅក្នុងនេះគឺយើងមានទឹកហ្នឹងយើងមានទឹកវានៅក្នុងហ្នឹងទឹកវានៅខ្ពស់ប៉ុន្តែវាជ្រាបចេញមកក្រោមពីក្រោមឡើងទៅលើវិញគឺវាថ្លាហើយវាហូរតាមប្រយោគនេះប្រយោគដែលយើងបានធ្វើហ្នឹងវាចុះទៅក្រោមវិញបាទអញ្ចឹងយើងបានឃើញហើយថាចម្រោះបែបហ្នឹងគឺយើងប្រើវាបែបហ្នឹងហើយបាទខ្ញុំគ្រាន់តែដាក់ខ្សាច់មាត់ដាក់ទឹកដើម្បីត្រង់យកឲ្យបន្តិចវាជ្រាបឡើងទៅលើហើយមានគ្រូខ្លះថ្មខ្លះកុំឲ្យវានេះចឹងទៅវាធ្វើឲ្យទឹកហ្នឹងវាខ្លារហូតដល់វាខ្លាមែនទេបាទខ្ញុំដាក់ចម្រោះហ្នឹងទឹកមិនដែលបានដូរទេទឹកហ្នឹងមានតែថែមតែយ៉ាងច្រើនវាមានចម្រោះចេញទៅទូទៅរួចហើយណាយ៉ាងនេះរបស់ខ្ញុំហើយអាក្រោមនេះខ្ញុំធ្វើបាទចម្រោះចឹងដែរទៀតយើងធ្វើតាមវិធីតែមួយទេបើថាធំទៅយើងប្រើបានយូរទឹកទៅកាន់ខ្លាល្អបាទបាទយើងមើលហើយយើងធ្វើគុំទៅវាកាន់ខ្លានេះយើងយកដាក់ទៅល្អវាប៉ុនគ្នាចំណោះ4 លីត្រណា4 លីត្រទេអូខេបាយ